្មានបន្ទាត់ក្រហមទីអ៊ុយក្រែនទំនងវេប្រាដោយយន្តហត្ថចម្បាំង F-16 លើទឹកដីនៃប្រទេសរុស្ស៊ីដោយបាញ់ប្រហារក្របបែកជំនួយរបស់សហរដ្ឋអាមេរិកសេក្រារីការមួយដែលចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន MSN ឲ្យដឹងថាកងទ័ពអ៊ុយក្រែនបានចាប់ផ្ដើមបើកការវាយប្រហារដោយប្រើប្រាស់គ្រាប់បែកផ្ដាល់ដោយសហរដ្ឋអាមេរិកគឺប្រភេទ GBU-39វាយប្រហារទៅលើស្ពានជ័ររបស់យោធារុស្ស៊ីនៅក្នុងតំបន់គោកខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីមេបញ្ជាការកងទ័ពអាកាសរបស់អ៊ុយក្រែនអដាមសេនីមីកូឡាអូឡិចុកបានបញ្ជាក់នៅលើបណ្ដាញ Telegram ហើយត្រូវបានបណ្ដាញផ្សាយព័ត៌មាន MSN ចុះផ្សាយថ្ងៃទី24សីហានេះបានដឹងថាបញ្ជាការដ្រូននៃអង្គភាពឧបករណ៍សង្គ្រាមអេឡិចត្រូនិកនិងឧបករណ៍ជាច្រើនទៀតអាវុធជាច្រើនទៀតរបស់រុស្ស៊ីរួមទាំងយុទ្ធជនរុស្ស៊ីជាង40នាក់បានរងការវាយប្រហារដោយការបាញ់ប្រហារគ្រាប់បែក GBU-39 ជំនួយរបស់សហរដ្ឋអាមេរិកកាលពីប្រហែលថ្ងៃមុខនេះទីក្រុងមូស្គូបានចោទប្រកាន់ទីក្រុងគីវករណីបំផ្លាញស្ពានមួយឆ្លងទន្លេដ៏ធំមួយខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដោយអាវុធរបស់សហរដ្ឋអាមេរិកភ្លាមៗបន្ទាប់ពីការចូលលុកលុយខេត្តគួកក្នុងទឹកដីនៃប្រទេសរុស្ស៊ីកងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារដោយបាញ់បំបាក់ស្ពានយុទ្ធសាស្ត្រមួយកន្លែងដ៏ធំនៃដងទន្លេស៊ីអ៊ីមខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺនៅខេត្តគួកហើយក៏បើកការវាយប្រហារបាញ់កំទេចស្ពានយុទ្ធសាស្ត្រពីរកន្លែងទៀតនៅក្នុងខេត្តគួកផងដែរដែលឆ្លងកាត់ទន្លេស៊ីអ៊ីមរបស់ខេត្តនេះការវាយប្រហារនេះបានបង្ខំឲ្យអ្នកឈ្លានពានចាប់ផ្ដើមពង្រឹងកងទ័ពរបស់ពួកគេប៉ុន្តែនៅខាងក្នុងទឹកដីខេត្តគួកក្នុងភាគអេសាននៃក្នុងទឹកដីនៃប្រទេសរុស្ស៊ីកងទ័ពរុស្ស៊ីបើកការវាយលុកតែលបឿនជីកជីកពិសាតែការផ្ដាច់ស្ពានទាំងអស់ដែលឆ្លងកាត់ទន្លេស៊ីអ៊ីមនៅក្នុងខេត្តគុកនេះដោយអាវុធរបស់សហរដ្ឋអាមេរិកនៅពេលនេះទៀតប្រជាជនអ៊ុយក្រែនរដ្ឋាភិបាលអ៊ុយក្រែនលែងលាក់លៀមទៀតហើយគឺពេលនេះពួកគេចាប់ផ្ដើមប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកវាយប្រហារចូលខាងក្នុងនៃទឹកដីរុស្ស៊ីហើយបើតាមបណ្ដាញផ្សាយព័ត៌មានវិយងក៏បានចុះផ្សាយដែរថាសង្គ្រាមរុស្ស៊ីអ៊ុយក្រែននៅពេលនេះគឺអ៊ុយក្រែនចាប់ផ្ដើមប្រើអាវុធរបស់អាមេរិករាប់ទាំងគ្រាប់បែកផលិតនៅអាមេរិកវាយប្រហារទៅលើគោលដៅជាច្រើនគឺក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីអ្នកជំនាញមើលឃើញថាបើអ៊ុយក្រែនបើកការវាយប្រហារដោយប្រើប្រាស់យន្តហត្ថចម្បាំងគឺមានតែយន្តហត្ថចម្បាំង F-16 ទេដែលវាអាចផ្ទុកគ្រាប់ GBU-39 របស់សហរដ្ឋអាមេរិកបាញ់ប្រហារទៅលើទឹកដីនៃខាងក្នុងទឹកដីរុស្ស៊ីអដាមសេនីចូលនិវត្តរបស់សហរដ្ឋអាមេរិកបែនហ៊ូតដែលធ្លាប់ទទូចឲ្យរុស្ស៊ីដកទ័ពចេញពីអ៊ុយក្រែនបើប៉ុណ្ណោះទេសង្គ្រាមមិនអាចបិទបញ្ចប់បានទេលោកផ្ដល់អនុសាសន៍ជាច្រើនមកហើយទៅឲ្យអ៊ុយក្រែនឲ្យប្រើប្រាស់អាវុធសហរដ្ឋអាមេរិកពេញដៃពេញជើងដើម្បីវាយចូលទីតាំងទាំងឡាយណារបស់រុស្ស៊ីដែលរាប់ទាំងទឹកដីរបស់រុស្ស៊ីផងដែរបើអាចធ្វើទៅបាននោះដែលរាប់ទាំងជ្រួយឧបទ្វីបគ្រីមៀផងដែរអដាមសេនីជនវត្តបែនហ៊ូតធ្លាប់ជាមេទ័ពអាមេរិកជាមេបញ្ជាការកងទ័ពអាមេរិកប្រចាំការនៅអឺរ៉ុបផងដែរលោកបានបញ្ជាក់ទៀតថាពេលវេលាដល់ហើយដែលអ៊ុយក្រែនមិនត្រូវរងការរឹតបន្តឹងឬក៏អ៊ុយក្រែនរឹតបន្តឹងដោយខ្លួនឯងក្នុងការប្រើប្រាស់អាវុធរបស់ពួកបច្ចាំប្រទេសនោះទីដែលរាប់ទាំងអាវុធរបស់សហរដ្ឋអាមេរិកគឺអ៊ុយក្រែនត្រូវតែបើកការវាយប្រហារចូលក្នុងទីតាំងរបស់កងទ័ពរុស្ស៊ីរាប់ទាំងខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីផងដែរអដាមសេនីសហរដ្ឋអាមេរិកនោះនៅតែបញ្ជាក់ថាការវាយប្រហារចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្នុងខេត្តគូកនេះអ៊ុយក្រែនប្រើប្រាស់អាវុធផលិតនៅសហរដ្ឋអាមេរិកគឺវាមានទម្ងន់ក្នុងការវាយទៅលើគោលដៅរបស់ភាគីម្ខាងទៀតការវាយលុករបស់កងទ័ពអ៊ុយក្រែនចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺជាលើកដំបូងហើយចាប់តាំងរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022ហើយក៏ជាលើកដំបូងដែរដែលទ័ពបរទេសមួយនៅលើទឹកដីនៃប្រទេសមហាអំណាចរុស្ស៊ីអតីតមហាអំណាចសហភាពសូវៀតជាអ្នកបញ្ចប់សង្គ្រាមលោកលើកទី2
សេចក្តីរាយការណ៍ជាច្រើនបានចុះផ្សាយថាកងទ័ពអ៊ុយក្រែនទំនងចាប់យកទីតាំងឈើជើងនៅក្នុងខេត្តគូកនេះលើផ្ទៃដីប្រមាណជាជិត1300គីឡូម៉ែត្រក្រឡាដើម្បីជាតំបន់ទ្រនាប់ការពារខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនគឺដូចនឹងការបញ្ជាក់របស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេលិនស្គីលោកសេលិនស្គីបានថ្លែងថាប្រទេសរបស់លោកគ្មានផែនការដើម្បីចាប់យកទឹកដីប្រទេសជិតខាងនោះទីគឺគ្មានផែនការដើម្បីចាប់យកទឹកដីអ្នកឈ្លានពានរបស់អ៊ុយក្រែននោះទីលោកសេលិនស្គីទទូចថាអ៊ុយក្រែនត្រឹមតែវាកាន់កាប់ដើម្បីដាក់តំបន់ណាមួយជាតំបន់ទ្រនាប់សម្រាប់ទឹកដីអ៊ុយក្រែនតែប៉ុណ្ណោះមកដល់ពេលនេះអ៊ុយក្រែនត្រូវបានរៀបការមកថាកំពុងវាយពង្រីកទីតាំងផងដែរដោយវាយបំបាក់ស្ពានធំៗទាំងអស់ឆ្លងកាត់ទន្លេស៊ីអ៊ីមប្រយោជន៍ដើម្បីកសាងកម្លាំងទ័ពរបស់អ៊ុយក្រែនឱ្យបានរឹងមាំឈរជើងនៅក្នុងខេត្តគូកនេះតែយ៉ាងណាសារព័ត៌មានរបស់ប្រទេសរុស្ស៊ី The Moscow Times ជាដើមចុះផ្សាយថាអ៊ុយក្រែនកំពុងមានផែនការពង្រីកទីតាំងឈរជើងរបស់ខ្លួនថែមទៀតតែប្រធានាធិបតីរុស្ស៊ី Vladimir Putin បានចេញបទបញ្ជាឲ្យកងទ័ពឲ្យឧត្តមសេនីយ៍របស់លោកបើកការវាយប្រហារដើម្បីរំដោះទឹកដីពីអ៊ុយក្រែនវិញលោក Zelensky ចាត់ទុកការលុកលុយរបស់ទ័ពអ៊ុយក្រែនចូលខាងក្នុងទឹកដីរុស្ស៊ីវាមិនខុសនឹងអំពើភេរវកម្មនោះទេអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាអ៊ុយក្រែនដែលសម្រេចលើកទ័ពចូលទឹកខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីការពិតវាមិនមែនជារឿងចៃដន្យនោះទេព្រំដែនធំល្វឹងល្វើយអ៊ុយក្រែនវាយបំបែកជាមួយនឹងការរុលទ័ពយ៉ាងលឿនចូលខាងក្នុងទឹកដីរបស់រុស្ស៊ីហើយចាប់កងទ័ពរុស្ស៊ីជាឈ្លើយសឹកបានច្រើនពាន់អ្នកទៀតនោះប្រទេសជំនួយទៅឲ្យអ៊ុយក្រែនគឺជំនួយផ្នែកសព្វាវុធមានការភ្ញាក់ផ្អើលខ្លាំងដែលអ៊ុយក្រែនបើកការវាយលុកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបើទោះជាអ៊ុយក្រែនកំពុងតែប្រយុទ្ធយ៉ាងលំបាកបំផុតនៅសមរភូមិភាគខាងកើតនិងខាងត្បូងប្រទេសកដោចនោះអធិការបតីអាល្លឺម៉ង់ Holasku ថ្មីៗនេះបានថ្លែងថាលោកមិនបានដឹងថាកងទ័ពអ៊ុយក្រែនវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះទីលោកអាងថាលោកមិនទទួលបានការផ្ដល់ព័ត៌មានពីភាគីអ៊ុយក្រែននោះទីតែលោកចាត់ទុកថាវាជាសិទ្ធិដែលអ៊ុយក្រែនវាយការពារទីតាំងឈរជើងរបស់ខ្លួនព្រោះពេលនេះអ៊ុយក្រែនត្រូវតែវាយការពារទីតាំងឈរជើងរបស់ខ្លួនដើម្បីធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមជាមួយនឹងរុស្ស៊ីលោកសន្យាថានឹងបន្តបញ្ជូនអាវុធថែមទៀតទៅឲ្យអ៊ុយក្រែនរត់ទាល់តែអ៊ុយក្រែនមានភាពរឹងមាំការពារទឹកដីរបស់ខ្លួនដោយខ្លួនឯងបានលោកសេចក្ដីជួយអ៊ុយក្រែនរហូតដល់រុស្ស៊ីយល់ព្រមបញ្ចប់សង្គ្រាមប្រធានាធិបតីអាមេរិកនិងមេរដ្ឋនាំជាច្រើនទៀតមានការភ្ញាក់ផ្អើលខ្លាំងចំពោះកងទ័ពអ៊ុយក្រែនដែលវាយលុកចូលបានខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីពួកគេនៅតែសន្យាបន្តផ្ដល់អាវុធឲ្យអ៊ុយក្រែនរហូតដល់ដំណាក់កាលចុងក្រោយប៉ុន្តែអ្វីដែលសំខាន់នោះមានសេចក្តីរាយការណ៍មកថាគ្រាប់បែកដ៏មានឥទ្ធិពលរបស់សហរដ្ឋអាមេរិក ZBU-39 បើកការវាយប្រហារដែលតាមរូបភាពនៃការចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន MSN ទំនងយន្តហោះដែលបើកការវាយប្រហារបាញ់ទម្លាក់គ្រាប់បែកប្រភេទនេះអាចយន្តហោះ F-16 ឬក៏យ៉ាងហោចណាស់បាញ់ប្រហារដោយយន្តហោះអ៊ុយក្រែននៅសេសសល់ពីសម័យសហភាពសូវៀតប៉ុន្តែអ្នកជំនាញមើលឃើញថាគ្រាប់បែកផលិតនៅសហរដ្ឋអាមេរិកនេះមានតែ F-16 ទេអាចមានប្រសិទ្ធភាពក្នុងការវាយប្រហារទៅលើគោលដៅសត្រូវរបស់វា